宋春贵。អង្គជំនុំជម្រះសូមប្រកាសបន្តសវនាការជាបន្តនេះគឺសូមអញ្ជើញលោកចៅក្រមមុងនីចយាគឺតាំងសំណួរដល់សាក្សីបាទខ្ញុំសូមថ្លែងអរគុណអាយដាមប្រធានក្រុមប្រឹក្សាជំនុំជម្រះហើយនៅឱកាសនេះក៏សូមជាជូនដល់លោកសាក្សីដែរហើយជាអាចហត់នឿយបន្តិចហើយថ្ងៃនេះប៉ុន្តែសូមមេត្តាទ្រាំបន្តិចណាចិត្តចាប់ហើយអញ្ចឹងតាមការស្ដាប់នៅការផ្ដល់សក្កិកម្មអមាញ់មាញ់របស់សាក្សីគឺថាយើងមានបញ្ហាមួយចំនួនដែលហាក់បីដូចជាមិនទាន់មានភាពច្បាស់លាស់អញ្ចឹងសំណួរនៅទីនេះជាសំណួរទី1របស់ខ្ញុំចង់ឲ្យសាក្សីលោកបានបញ្ជាក់អំបញ្ឲ្យបានច្បាស់បន្តិចនៅពេលដែលពាក្យថាលោកទៅចូលរួមប្រជុំក៏ដោយក៏ដូចជានៅក្នុងការដែលលោកអនុវត្តការងារប្រចាំថ្ងៃក្នុងនាមជាលេខាឃុំតើតើពាក្យថាខ្មាំងនឹងដែលបានប្រើប្រាស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យជាពិសេសនៅកន្លែងលោកអនុវត្តផ្ទាល់តើពាក្យថាខ្មាំងនឹងលោកផ្ដាល់អត្តន័យយ៉ាងម៉េចហើយតើមានការបែងចែកហើយមនុស្សប្រភេទណាដែលអាចចាត់ទុកថាជាខ្មាំងបានសំជួយបាទខ្ញុំសូមធ្វើការបញ្ជាក់និងឆ្លើយទៅសំណួររបស់លោកមេធាវីបញ្ជាក់លើពាក្យថាខ្មាំងសម្រាប់ខ្ញុំហើយនឹងគេកំណត់ជាទូទៅថាខ្មាំងនោះគឺអ្នកដែលប្រឆាំងនឹងបដិវត្តប្រឆាំងនឹងសហកប៉ុន្តែដែលឡែកខ្ញុំសូមលើកឧទាហរណ៍សម្រាប់ខ្ញុំពាក្យខ្មាំងនេះมันដែលយកមកលើកឡើងនៅចំពោះមុខអង្គប្រជុំទេឧទាហរណ៍ខ្ញុំសូមលំអិនតិចពាក្យហ្នឹងដែលអ្នកខ្លះគេប្រើពាក្យខ្មាំងឧទាហរណ៍សមាជិកក្នុងកងក្នុងសហគមន៍ហ្នឹងក៏ព្យួរក្រុមព្យួរអញ្ចឹងណាបាក់ពលួយអង្គលចាំងគេលើកឡើងថាខ្មាំងហ៎ហើយគេចោតប្រកាន់ជាចំណោតចោតប្រកាន់ថាគាត់ហ្នឹងបំផ្លាញសម្ភារៈដើម្បីធ្វើខាត់បងក្នុងកិច្ចការបង្កើនផលហ្នឹងសូមជំរាបប៉ុណ្ណឹងមួយទៀតចំពោះគ្នាដែលធ្វើការចូលមានសុខភាពព្រឹត្តកាត់ឬធ្វើមិនជាប់មិនទៅដល់កន្លែងកាលថាឧទាហរណ៍ម៉ោង1ឬម៉ោង7ព្រឹកប៉ិនគ្នាបើទៅមិនជាប់ដល់នោះក៏អ្នកដែលមិនយល់ពាក្យទាំងអស់នោះក៏បានលើកឡើងថាខ្មាំងពាក្យខ្មាំងមួយម៉ាត់នេះហាក់ដូចជាសង្កត់ដើម្បីឲ្យសមាជិកទាំងអស់មានការរួញខ្លាចសូមបើខ្ញុំក៏ខ្លាចដែរខ្លាចគេថាខ្មាំងបាទសូមអស់យោបល់បញ្ជាក់ប៉ុណ្ណេះបាទឥឡូវខ្ញុំចង់សួរបញ្ជាក់បន្ថែមលក្ខណៈពិសេសបន្តិចចំពោះអត្តន័យនេះឧទាហរណ៍ថាឥឡូវជាទាហាននៃរបបហៅថារបបមុនខ្ញុំថារបបលន់ណល់ចាស់តើអ្នកទៅនោះបើសិនជាមានរស់នៅក្នុងមូលដ្ឋានរបស់លោកដែលក្នុងនាមលោកជាមេឃុំនឹងតើអ្នកទាំងនោះយើងចាត់ទុកជាខ្មាំងជាទូទៅឬក៏លុះត្រាតែអ្នកនោះបានធ្វើសកម្មភាពប្រឆាំងបានយើងចាត់ទុកជាខ្មាំងបាទសូមឆ្លើយសម្រាប់ខ្ញុំមិនមែនចាត់អ្នកទាំងអស់នោះជាខ្មាំងទេខ្ញុំកត់សម្គាល់ថាជាកូនអ្នកស្រុកប៉ុន្តែដោយបញ្ជាក់និងខ្លឹមសារខ្ញុំប្រាប់ទៅដល់រដ្ឋកម្មាភិបាលក្រមឆ្នាក់ថាពាក្យខ្មាំងមួយម៉ាត់នេះ
ចំពោះទៅហ៊ានបលិះឬអ្នករដ្ឋការអ្វីឡើយឬបកគលទូទៅបើគេធ្វើសកម្មភាពប្រឆាំងបំភ្លេចបំផ្លាញឬចលនាបំផុសបំផុលបង្កើតជាកបកម្មបាតកម្មមនុស្សចាំយើងលើកឡើងថាខ្មាំងនេះការលើកឡើងបញ្ជាក់របស់ខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះបាទសូមអរគុណមួយទៀតគឺតកតងនឹងបញ្ហាដែលលោកលើកឡើងអំពីកិច្ចប្រជុំចំនួន2ពេលខ្លះលោកប្រើពាក្យថាកិច្ចប្រជុំរៀនសូត្រហើយពេលខ្លះលោកបានប្រើពាក្យថាជាសន្និបាតហើយក៏ខ្ញុំតាមការសង្កេតរបស់ខ្ញុំក៏ឃើញថាក្នុងកិច្ចរំជម្រះនេះមានការច្រឡំអំពីពេលវេលាផងដែរអញ្ចឹងទាំងពីរកិច្ចប្រជុំនេះដែលលោកបានចូលរួមមានន័យថាកិច្ចប្រជុំបានធ្វើនៅមុនឆ្នាំមុនថ្ងៃ17ខែមេសាឆ្នាំ1975ឬក៏កិច្ចប្រជុំទាំងពីរនេះធ្វើនៅក្រោយថ្ងៃទី17ខែមេសាឆ្នាំ1995បាទសូមបញ្ជាក់អំពីពេលវេលាលោកសាក់សៃក៏មកឆ្លើយមិនទាន់មានភ្លើងបាទខ្ញុំសូមធ្វើការបញ្ជាក់ជំរាបជូនពាក្យថាសន្និបាតនឹងរៀនសូត្របាទអញ្ចឹងពី71ចូលឆ្នាំ75នៅក្នុងសង្គ្រាមគឺពាក្យសន្និបាតនឹងចូលទៅនឹងគឺសឹករៀនសូត្រផងសន្និបាតផងពេលនោះសន្និបាតគឺបូកសរុបលទ្ធផលនៃការបង្កើតផលនៅតាមស្រុកមួយមួយឃុំមួយមួយលើក្នុងអន្តសន្និបាតនឹងមួយហើយមួយទៀតលើអំពីការរាយការណ៍អំពីជ័យជំនះនៅខេត្តតាកែវថាតំបន់នេះរំដោះបានតំបន់នេះរំដោះបាននឹងអំពីសន្និបាតបូកសរុបសេដ្ឋកិច្ចអញ្ចឹងបាទហើយខ្ញុំសូមបន្តអំពីការរៀនសូត្រក្នុងនោះក៏មានការរៀនសូត្រដែរការរៀនសូត្រមានឯកសាររណសេរុគមជាតិកម្ពុជាបាទហើយនឹងរណសេក្រមបវះដៃនឹងសមក្រមបវះដៃបង្កអង្កានផលនឹងអញ្ចឹងសូមលើកឡើងបញ្ជាក់ប៉ុណ្ណេះឬមួយក៏លោកឲ្យអនុញ្ញាតឲ្យខ្ញុំលំអិតអំពីលក្ខណៈរៀនសូត្រនឹងបាទសូមអរយោបល់ចេះសូមលោកសាក់សីស្ដាប់សំណួរខ្ញុំឲ្យច្បាស់គឺទីនេះខ្ញុំចង់បញ្ជាក់ឲ្យបានច្បាស់អំពីបញ្ហាពេលវេលាថាតើកិច្ចប្រជុំទាំងពីរនឹងធ្វើឡើងក្រោយថ្ងៃ17ខែមេសាឆ្នាំ1975ឬក៏ក្រោយបាទសូមឆ្លើយចំពោះសន្និបាតបូកសរុបគឺធ្វើមុនឆ្នាំ1975គឺមួយឆ្នាំធ្វើម្ដងមួយឆ្នាំធ្វើម្ដងបាទនៅក្នុងព្រៃបាទមួយឆ្នាំបូកសរុបម្ដងបាទនឹងសន្និបាតអេរៀនសូត្រនៅក្រោយឆ្នាំ75ហ្នឹងរៀនសូត្រនៅភ្នំត្រែងហ្នឹងគឺទៅរៀនសូត្រតែមកព្រឹកទេបាទនៅរៀនសូត្រគឺផ្សព្វផ្សាយពីមេគាអបរំបាទពាជាជនដើម្បីសម្រាលកំហឹងរវាងអ្នកទីក្រុងនិងអ្នកជនបទបាទសូមលើកឡើងបញ្ជាក់ជំរាបអរយោបល់បាទអញ្ចឹងខ្ញុំសូមបញ្ជាក់សម្ដីរបស់លោកបន្តិចថាដែលលោកចាំអំពីកិច្ចប្រជុំទាំងពីរកាលពីព្រឹកមិញគឺលោកបានលើកឡើងថាកិច្ចប្រជុំទី1នៅខេត្តតាកែវកិច្ចប្រជុំទី2នៅភ្នំត្រែងអញ្ចឹងបើសិនជាតាមខ្ញុំយល់លោកថាប្រជុំមុនពី71រហូតដល់75ក៏មានដែរប៉ុន្តែដូចជាមិនទាន់បញ្ជាក់បានច្បាស់លាស់ថាតើលោកសំដៅលើនៃប្រជុំមួយណាដែលលោកបានលើកឡើងថាលោកចាំប្រជុំតែ2ដងនោះអញ្ចឹងភ្នំត្រែងខ្ញុំយល់ហើយលោកបញ្ជាក់អ្ហ្មងមិញថាភ្នំប្រជុំនៅភ្នំត្រែងគឺជាប្រជុំរៀនសូត្របាទក្រោយឆ្នាំ75
ប៉ុន្តែប្រជុំមួយទៀតនៅតាកៅតាធ្វើនៅក្នុងឆ្នាំណាបាទសូមជំរាបប្រជុំនៅតាកែវក្រោយឆ្នាំ1975បាទសូមលោកជ្រាបសូមអរយោបល តាមការលើកឡើងរបស់លោកកាលពីព្រឹកមិញថានៅក្នុងកិច្ចប្រជុំមួយនោះគឺថាមានការចូលរួមរបស់តាម៉ុកហើយពេលនោះគឺថាមានលោកមិនបានឮតាម៉ុកនិយាយទេប៉ុន្តែឮថាឮតាសោមបាននិយាយអំពីការហាមមិនឲ្យមានការប៉ះពាល់ទៅហ៊ានលន់នល់ថាតើនៅពេលដែលលោកតាម៉ុកដែលបានឮនៅការសេចក្តីថ្លែងការឬក៏ការនិយាយរបស់តាសោមហើយតើតើប្រតិកម្មរបស់តាម៉ុកនេះពេលនោះយ៉ាងម៉េចដែរគាត់ហាមឬក៏គាត់យល់ព្រមចំពោះការលើកឡើងនេះបាទខ្ញុំសូមធ្វើការជំរាបជូនពេលដែលតាសោមគាត់ប្រកាសពេលនោះតាម៉ុកអត់មានប្រតិកម្មអីដែរទេបាទព្រោះមេគីពេលនោះគឺថាថ្នាក់ក្រោមគ្រប់ថ្នាក់លើអញ្ចឹងខ្ញុំទទួលស្គាល់ថាតាសោមបានសម្ដីនេះយកមកប្រកាសគឺបានពីតាម៉ុកពីគណៈភូមិភាគនឹងផងដែរបាទសូមអរយោបល់សូមមួយទៀតការពិព្រឹកមិញក៏លោកបានផ្ដល់សក្តិកម្មដែរថាអំណាចតកតងការវិនិច្ឆ័យជីវិតមនុស្សនឹងគឺថាមានតែឋានៈមជ្ឈិមរីឯឋានៈក្រោមពីខេត្តដល់ឃុំនឹងមិនមានអំណាចទេប៉ុន្តែមានអំណាចមួយធ្វើរបាយការណ៍នៅក្នុងបទពិសោធន៍ជាមេឃុំតើថាធ្លាប់រាយការណ៍នឹងតើរបៀបនៃការរាយការណ៍បែបណាខ្ញុំផ្ដល់ច្បាប់ពិសោធន៍សូមកុំអាចឆ្លោះចាំមានទោះបាទសូមធ្វើការជំរាបជូនមុននឹងធ្វើរបាយការណ៍ឡើងទៅថ្នាក់ស្រុកគឺឯកភាពគ្នាក្នុងគណៈដឹកនាំក្នុងឃុំបាទឃុំខ្លះមាន5អ្នកបាទខ្លះមាន3ប៉ិនសំខាន់គឺឯកភាព3មុនហើយបានអញ្ជើញ2អ្នកទៀតមកចូលរួមបាទក្នុងនោះគឺលេខាគឺប្រធានហ្នឹងហើយអនុលេខានិងសមាជិកអចិន្ត្រៃយ៍បានពីគ្រោះពិភាក្សាតស៊ូមតិថាលោកការងារនៅក្នុងឃុំវាមានរឿងបាតុភិតចេះមួយថាតើគួរយើងដោះស្រាយតាមរូបភាពណាយើងរៀបការឡើងទៅលើឬមួយក៏យើងចុះទៅអប់រំផ្ទាល់តាមរយៈមេភូមិនិងប្រជាជនបាទដូច្នេះសូមធ្វើការបញ្ជាក់នីតិវិធីមុននឹងរៀបការគឺធ្វើរបៀបនេះកន្លងមកបាទសម្រាប់ខ្លួនខ្ញុំផ្ទាល់សូមអរយោបល់បាទសូមអរគុណច្រើនបាទជាបន្តសូមអញ្ជើញលោកស្រីចៅក្រមមិលាសូមជួយThank you Mr. President ចៅក្រមមិលាសូមអរគុណអាយតាមប្រធានលោក Can I please refer one more time to this meeting at Takeo ខ្ញុំសូមនិយាយចូលនិយាយអំពីកិច្ចប្រជុំនៅទីរួមខេត្តតាកែវហើយលោកអាចនឹកឃើញទេកិច្ចប្រជុំនឹងធ្វើឡើងរយៈពេលប្រហែលជាប៉ុណ្ណាដែរក្រោយថ្ងៃរំដោះបាទសូមជួយការជំរាបគឺធ្វើទៅក្នុងរយៈកាលពេលនេះគឺ5ថ្ងៃបាទហើយរូបភាពធំដែរមកគណៈភូមិភាគគឺខេត្តកំពង់ស្ពឺ
កម្មាបាលកំពង់ស្ពឺហើយនឹងតាកែវកពតហើយនឹងតំបន់25ពេលនោះក៏រៀងបាទនៅតាកែវហ្នឹងសូមអរយោបល់បាទPrecisely 5 days. Do I hear correctly? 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 Do I may to be clear. How would you explain the necessity of this order that was issued at this meeting or announced at this meeting? About sparing the soldiers. We mean that some kind by much higher, some local problem, and P. Colo Bai Nika took a huge with the Oita Hin Lunolan. But in some to catch him, we've tuned that the reading crumbs up from tonight. Reading by tonight and two.ធ្វើជីវទោះ2ថ្ងៃហើយរៀនក្នុងរយៈ3ថ្ងៃថ្ងៃទី1រៀនពីមេគាសេដ្ឋកិច្ចថ្ងៃទី2រៀនពីមេគាសាមគ្គីឯកភាពផ្ទៃក្នុងបកពេលហ្នឹងប្រើពាក្យបកហើយបាទហើយចំណុចទី3គឺពង្រឹងសហករណ៍នៅតាមមូលដ្ឋានហ្នឹងបាទហើយដល់2ថ្ងៃក្រោយនោះគឺសម្រាប់ធ្វើជីវទោះបាទឲ្យម្នាក់ឡើងសម្ដែងហើយមានសមាជិកមានអ្នកចូលរៀនហ្នឹងជាដាក់សំណួរបាទអញ្ចឹងការលើកឡើងបញ្ជាក់ហេតុផលសកម្មភាពពេលនោះគឺអញ្ចឹងសូមជម្រាបនិងសូមអរយោបល់But the representation that was made in this meeting, according to your testimony today and earlier, the London soldiers from Colonel Down were not to be harmed. Was this necessitated by any event that happened before this meeting? Or why do you, how would you explain there was a reason for this?ឬក៏យ៉ាងណាហើយចំពោះលោកវិញសូមលោកបញ្ជុលមកអង្គជំរំជំរះបន្តិចមើលតើការបញ្ជាមិនអោយប៉ះពាល់ដល់ទិហេនលុនណុលពិស័ក5ចុះមកហ្នឹងគឺចង់មានន័យថាម៉េចបាទសូមធ្វើការជំរាបជូនចម្លើយទី1គឺការណែនាំហ្នឹងគឺនៅលើភ្នំត្រែលហ្នឹងគឺក្រោយឆ្នាំ1975គឺរំដោះទូទាំងប្រទេសហើយបាទអេចំណុចទី2ការយល់របស់ខ្ញុំនេះគឺការលើកឡើងនៅជួបការបញ្ជាក់ឲ្យចំពោះក្នុងនោះគឺដើម្បីរក្សាកម្លាំងជំហរសាមគ្គីនឹងធ្វើឲ្យអ្នកស្រុកប្រុសទាហានទាំងអស់នោះជាកូនអ្នកស្រុកក្នុងឃុំមួយមួយគឺពិតជាមានអញ្ចឹងការលើកឡើងបញ្ជាក់នោះខ្ញុំការយល់របស់ខ្ញុំគឺថាធ្វើដើម្បីឲ្យពីជននឹងអ្នកនៅមូលដ្ឋាននឹងអ្នកដែលជិមចេញពីក្រុមភ្នំពេញមានការស្ងប់ចិត្តរាប់អានគ្នាចាត់ទុកចំណាក់ចំណងជាមនុស្សក្នុងស្រុកក្នុងភូមិព្រោះតែហ៊ាននៅខាងក្នុងនោះពិតមែនបំរើលន់នល់ក៏ប៉ុន្តែឪពុកម្ដាយដែលនៅខាងតំបន់កំដោះបានរួមចំណែកក្នុងចលនាឲ្យជាគូឲ្យជាអង្គឲ្យជាទ្រព្យបន្លែប្រកាននឹងចូលរួមចំណែកឲ្យកូនទៅធ្វើយុទ្ធជនបាទដើម្បីបំរើការងារពេលនោះបាទអញ្ចឹងធ្វើ
Mr. Witness, I understand the overall ideology that you convey, but was there any practical necessity to issue such order? Was there a threat of people getting killed that prompted this order? Or was there a question asked by the collective who participated in this meeting? We are just wondering what prompted the issuance of this directive. Or ថាកុំអោយប៉ះពាល់ដល់ទិហេនលុនលុបពិសាក5ចុះមកហ្នឹងមូលហេតុស្អីបាទសំឆ្លើយអ្វីដែលខ្ញុំមិនបានដឹងថារឿងច្បុកច្បល់យ៉ាងម៉េចនោះទេបាទដោយមានគោលការណ៍ហ្នឹងឯងសម្រាប់ឃុំខ្ញុំនៅឃុំជើងតងដោយអត់មានទួនាទីអ្នកទាំងអស់ហ្នឹងផងបាទ អញ្ចឹងគេទាំងឡាយដែលបានទៅរួមនៅគ្នាបុណ្យស័ក្តិអញ្ចឹងជួយនៅបាទតែសម្បត្តិបងនៅកន្លែងណាកន្លែងណាខ្ញុំមិនបានដឹងទេសូមសម្ដែងការស្មោះត្រង់ហើយនឹងការពិតជម្រាបលោកពេលនេះអស់បាទសូមអស់យោបល់ I would like to ask the question that was asked but was not answered, whether that order was followed in your commune. This is how we are to understand it. Was the គឺគ្រាន់តែបានអប់រំជាទ្រឹស្ដីតែចំពោះអនុវត្តចំពោះទាហានបលិសអីគឺអត់ទេបាទការជ្រុលជ្រួសក្រោយពីការប្រកាសហើយនឹងពីមុនហ្នឹងក៏គ្មានដែរបាទសូមអស់យោបល់ Implementation was not what? Excuse me, I'm asking the translation. Was this order or directive ever formally rescinded, revoked, or disobeyed? គឺក្របខណ្ឌឃុំគឺបានអនុវត្តបានប៉ុន្តែត្រង់ណាអនុវត្តបានប៉ុណ្ណាប៉ុណ្ណាហ្នឹងគឺខ្ញុំមិនអាចជល់បានទេបាទប៉ុន្តែខ្ញុំសូមជម្រាបពាក្យមួយសកម្មភាពមួយឃ្លាដែលខ្ញុំមិនសូវយល់ពេលនោះខ្ញុំទៅប្រជុំនៅស្រុកតាតាញាវ គាត់បានលើកឡើងថាយើងនៅមូលដ្ឋានបើការណាឃើញយោធាគេទៅបោះទីតាំងនៅមូលដ្ឋានគឺយើងអនុញ្ញាតឲ្យគេអនុវត្តទៅបាទឲ្យខ្ញុំពាក្យហ្នឹងគេផ្សាយជាទូទៅក្នុងស្រុក 105 ហ្នឹងតែសម្រាប់ឃុំខ្ញុំអត់មានឃើញយោធាទៅអនុវត្តទីនៅកន្លែងហ្នឹងទេបាទ Going back to my question, maybe just part of it, has this order ever been changed? Some
ពាក្យហ្នឹងប៉ុន្តែសូមជម្រាបនៅឆ្នាំ77ចុង77នេះដើមចឹង3ក្រែងគេមានមតិណែនាំខាងលើខាងលេខាអីក៏ទទួលព្រោះខ្ញុំមកជាសមាជិកសាខាសាមញ្ញហើយដូច្នេះក្រែងគេអត់ប្រាប់ឲ្យដឹងអញ្ចឹងសូមអស់យោបល់And in general, sketch what would this instruction would have been about? You were not aware of details, but from what you know, what was it about? ចំពោះសេចក្តីណែនាំនេះគឺគេការយល់របស់ខ្ញុំគឺគេនិយាយដើម្បីប្រមូលកម្លាំងទាំងអស់ឲ្យរួមរស់នៅក្នុងសង្គមជាតិទាំងមូលបាទព្រោះតាមមកបានបញ្ជាក់ថាយើងនៅបន្តការបង្កើតផលហើយនឹងការពៀតទឹកដីយើងតទៅទៀតបាទសូមអស់យោបល់Was this considered a change from the policy of not touching the former London soldiers? Kai prai khok pi mun knong ka ham khot mon oy pah pol dol te hien London nang lok kat thang nang che ka kai prai avai dai khok pi mun te Som tu ka chmiep tu na avai dai khom ban khoei nou កាន់កច័ន្ទហើយនឹងនុកស្គូលផ្លែងខ្ញុំសន្និដ្ឋានថាប្រហែលជាមានការកែប្រែក្នុងករណីដែលខ្ញុំបានឃើញលលានឹងគំនោទាំងអស់នោះបាទនេះសូមធ្វើការបញ្ជាក់ពីការសន្និដ្ឋាននិងការយល់របស់ខ្ញុំសូមជម្រាបប៉ុណ្ណេះសូមអរយោបល់Thank you. សូមអរគុណលោកសាក់សៃ ខ្ញុំសូមលោកសាក់សៃឆ្លើយបំភ្លឺបន្តិចតទៅនឹងបញ្ហាមិញនេះគឺលោកសាក់សៃនេះគឺបានបង្ហាញថាការប្រជុំនៅក្រោយពេលរំដោះហ្នឹងគឺមួយនៅភ្នំត្រែងហើយមួយទៀតនៅតាកែវតើនៅតាកែវហ្នឹងគឺក្រោយពេលរំដោះហ្នឹងប្រហែលខែបាទសូមធ្វើការជំរាបលោកចៅក្រមប្រជុំនៅភ្នំត្រែលបាទគឺក្រោយពីរំដោះជួរទាំងប្រទេសប្រហែល2ខែហើយប្រជុំនៅតកែវនោះគឺចុងឆ្នាំ76បាទចូលជិតខែខ្ទង់ខែ12 76បាទនៅតកែវបាទសូមធ្វើការជំរាបបាទប៉ុណ្ណឹងបាទយើងអស់មានសំណួរហើយអញ្ចឹងសូមអរគុណសាក់សីដែលបានផ្ដល់សេចក្ដីកម្មនៅអង្គជំនុំព្រះតឡាការពុនេះថ្ងៃនេះហើយលោកអាចអញ្ជើញត្រឡប់ទៅវិញបានពេលនេះបាទអង្គជំនុំព្រះប្រកាសជំរាបដល់ភិក្ខុទាំងអស់ថានៅនឹងមេធាវីផងដែរគឺសវនការនៅថ្ងៃនេះគឺផ្អាកត្រឹមពេលនេះហើយសវនការនឹងបន្តនៅថ្ងៃស្អែកដែលដើម្បីស្ដាប់សាក់សី SW3 ហើយចាប់ផ្ដើមនៅពេលវេលាម៉ោង9:00ដូច្នេះគឺសូមអញ្ជើញ
មន្ត្រីពន្ធនាគារនាំជនចាប់ចោតទៅពន្ធនាគារវិញហើយស្អែកមុនពេលចាប់ដើមសកម្មភាពត្រូវនាំជនចាប់ចោតមកទីនេះដើម្បីធ្វើសកម្មភាពបន្តទៀតបាទបាទលោកការប្រកាសអសកម្មភាពនៅពេលនេះសូមអញ្ជើញក្រុមជួយ